ឯមើលឯមើលវិកគេគេគូមានអនស្រីគូអញវាសាឈឺអោណាទេតែមិនគ្រាន់តែផ្ទះឡើងលមោឲ្យបានឌួងតវ៉ាន់មួយឯតើអង្គល្អឡើងវែងឆ្លូគូញីបានប៉ុណ្ណឹងមកលេខ1អើយអើយឈ្មោះក៏បាននេះគូនេះមែនតាកាប់មី170,000ណាខ្ញុំពៀមគុំការកៅមួយស្រុកកំពង់ខាត់កណ្ដាលណាតាមណាកូនម៉ារីអូI'm not afraid to die.
ាប់បានតាមឆាតបានបាទねねだよもうないもんねねđèn nếu đèn này mày mơ đèn